بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ทั้งนี้ยังโจดอลฮะดีษที่282ในคัมภีร์ตับนี้عن أبي هريرة رضي الله عنه أن رسول الله صلى الله عليه وسلم قال لا يحل لامرأة أن تصوم وزوجها شاهد إلا بإذنه ولا تأذن في بيته إلا بإذنه رواه البخاري ومسلم نقرأ حديث النبي صلى الله عليه وسلم بانحان براب جنگ بأبوان تنين سيد ربا سوامي دائل پيرجيه ترى أنوات دائل پيرجيه ترى كربتان សួរថាតើសិទ្ធិនៅក្នុងកាលនេះនប៊ីសល្លឡោះសានប្រាប់យ៉ាងដូចម្តេចខ្លះអំពីអប៊ីហ៊ូរ៉ៃរ៉ារ៉ាឌីអល់ឡោះអានជាការពិតណាស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំមានប្រសាសន៍ថាឡាយ៉ាហិលលិមរ៉ាអ៊ាតិនអានតស៊ូមវ៉ាហ្សោជូហាឆាហិតអ៊ីឡាប៊ីឌនីស្ត្រីជាភរិយាមិនអនុញ្ញាតឲ្យបួសសុណាតបានឡើយខណៈដែលប្តីរបស់គាត់នៅមានវត្តមានជាមួយគាត់ចង់និយាយថាប្រសិនបើប្តីរបស់គាត់មានវត្តមាននៅក្នុងថ្ងៃហ្នឹងនៅពេលហ្នឹងគឺស្ត្រីមិនអាចបួសបានទេនោះគឺសំដៅទៅលើបួសសុណាតប្រសិនបើភារយារបស់គាត់ចង់បួសសុណាតឧទាហរណ៍ដូចជាថ្ងៃច័ន្ទឬក៏ថ្ងៃព្រហស្បតិ៍ឬក៏សុណាតអារ៉ាហ្វាឬក៏សុណាតអ្វីផ្សេងផ្សេងដែលជាបួសសុណាតប្រសិនបើប្តីគាត់មិនអនុញ្ញាតឲ្យបួសទេគឺមិនអាចបួសបានទេអ្នកប្តីមានវត្តមានជាមួយនឹងភារយារបស់គាត់ហ្នឹងតែប្រសិនបើបួសនឹងជាបួសវយិបទៅវិញអាចថាក្នុងខែរ៉ាម៉ាឌនប្តីគាត់មានអ៊ូសូរណាគាត់ជាអ្នកធ្វើដំណើរឬមួយក៏គាត់មានជំងឺជ្រើធ្ងន់ធ្ងរណាបើទោះបីជាប្តីហាមក៏ដោយក៏វយិបត្រូវតែបួសដែរពីព្រោះអានឹងគឺជាបទបញ្ជារបស់អល់ឡោះសុបហានវតាឡាឲ្យបួសយ៉ាងអញ្ចឹងមិនអាចតអាចទៅចំពោះមខ្លូកដែលនាំឲ្យមកអាសៀទៅចំពោះអល់ឡោះសុបហានហូវតាឡានោះទេនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាលាមានប្រសាសន៍ថាឡាតអាតលីមខ្លូកិនហ្វីមអាសៀទីលខូលីកអញ្ចឹងនៅក្នុងហាឌីសនេះគឺសំដៅទៅលើបួសសុណាតណាលិននិយាយម្ដងទៀតប្រសិនបើស្វាមីរបស់គាត់មានវត្តមាននៅជាមួយគាត់ហើយគាត់ជាភរិយាចង់បួសសុណាតគឺច្បាប់ពីស្នាមមិនអនុញ្ញាតឲ្យទេលើកលែងតែប្តីអនុញ្ញាតឲ្យណាប្តីអ៊ីសិនឲ្យបួសអានឹងបានបួសបានប្រសិនបើប្តីមិនអ៊ីសិនឲ្យទេមិនអនុញ្ញាតឲ្យបួសសុណាតទេគឺភរិយាមិនអាចបួសសុណាតបានទេព្រោះហេតុផលត្រង់ថាអាចថាប្តីគាត់ចង់មានរួមដំណេកជាមួយភរិយារបស់គាត់អានឹងវល់ឡោអាឡាវិជារឿងរបស់គាត់ប៉ុន្តែសំខាន់ច្បាប់ពីស្នាមនៅពេលណាប្តីមានវត្តមាននៅជាមួយគាត់គឺគាត់ជាភរិយាមិនអាចបោះសំណត់បានទេលើកលែងតែមានការអនុញ្ញាតពីប្តីរបស់គាត់ wala ta'dhana fi baytihi illa bi'idhni ហើយស្ត្រីជាភរិយាមិនអាចអនុញ្ញាតឲ្យនរណាម្នាក់ចូលផ្ទះរបស់ស្វាមីរបស់ខ្លួនបានឡើយលើកលែងតែមានការអនុញ្ញាតពីស្វាមីរបស់ខ្លួនចង់និយាយថាប្រសិនបើស្វាមីរបស់គាត់មិននៅផ្ទះឬក៏ធ្វើដំណើរទៅណាឬក៏ទៅកន្លែងណាមួយអវត្តមាននៅក្នុងផ្ទះហើយស្ត្រីជាប្រពន្ធឯណេះអនុញ្ញាតឲ្យអ្នកនេះឲ្យអ្នកនោះចូលប្រុសក៏ដោយស្រីក៏ដោយចូលក្នុងផ្ទះហ្នឹងគណៈដែលប្តីមិនពេញចិត្តឲ្យចូលទេគឺហារ៉ាមហាមដាច់ខាតឲ្យចូលទេអ្នកពោះនេះជាហករបស់ប្តីអ្នកប្រសិនបើប្តីអនុញ្ញាតឲ្យណាឬមួយក៏ការប្តីដឹងថាប្រពន្ធឲ្យអ្នកនេះចូលឲ្យអ្នកនោះចូលប្តីរេរដឲ្យអាហ្នឹងអត់អីទេតែបើប្តីមិនដឹងឬក៏ប្តីមិនរេរដឲ្យទេហើយប្រពន្ធឲ្យអ្នកនេះចូលផ្ទះឲ្យអ្នកនោះចូលផ្ទះគឺហាមដាច់ខាតគឺមិនច្បាប់ឥស្លាមមិនអនុញ្ញាតឲ្យទេអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាហក់របស់ប្តីគឺធំធេងមែនទែនណាដែលភរិយាត្រូវគោរពនិងប្រសិនបើស្វាមីរបស់គាត់គោរពតាមសិទ្ធិរបស់ភរិយាផងមានន័យថាប្តីរបស់គាត់គឺជាអ្នកដែលធ្វើល្អជាអ្នកផ្ដល់លុយកាក់ដល់ប្រពន្ធកូនជាអ្នកធ្វើល្អជាអ្នកអីផ្សេងផ្សេងមានន័យថាប្តីគោរពសិទ្ធិប្រពន្ធដែរព្រោះអញ្ចឹងប្រពន្ធត្រូវគោរពសិទ្ធិប្តីណាប្តីហាមអ្វីមួយគឺប្រពន្ធត្រូវតែធ្វើតាមហាដាវ៉ាសលឡឡោះអាឡានប៊ីណាមូហាំម៉ាឌវ៉ាអាឡាអាលីហ៊ីវ៉ាសហ្បីវ៉ាសឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោហ៊ីវ៉ាបារកាតូ